ក្រុមជំនួយឥតសំណងរបស់រដ្ឋធម្មបាលនៃសាធារណរដ្ឋកូរ៉េតាមទីភ្នាក់ងារសហប្រតិបត្តិការអន្តរជាតិកូរ៉េដែលហៅកាត់ថា KOICA សម្តងអគ្គាសម្ភុបរុកស្រ្តីនៅកូមាបានកំពុងដំណើរការសាងសង់ជិតរួចរាល់ជាស្ថានភាពហើយនៅក្នុងមន្ទីរពេទ្យបងអាយខេត្តសិមរាបក្រមក្រុងបានរៀបចំពិធីសម្ពោធដាក់ឲ្យប្រប្រើប្រាស់ជាផ្លូវការប្រហែលជាកំណងពែកកណ្ដាលខេត្តមេគ না ឆ្នាំ2013ខាងមុខនេះមកតាមការឲ្យដឹងរបស់លោកប្រធានមន្ទីរពេទ្យបងអាយខេត្តសិមរាបថ្មីថ្មីនេះឯកឧត្តមវិច្ឆៈបណ្ឌិតសាស្ត្រាចារ្យមងប៊ុនហេញរដ្ឋមន្ត្រីក្រសួងសុខាភិបាលបានអញ្ជើញទៅពិនិត្យមើលសម្ដងអគ្គាសម្ភុបនេះ ជាមួយនឹងឱកាសដែលអៃដ៉อมអញ្ជើញចូលសួរសុខទុក្ខអ្នកជំងឺដែលកំពុងសម្រាកព្យាបាលក្នុងមន្ទីរពេទ្យបងអាចមួយនេះដើម្បីពិភាក្សាគាត់ដូចជាសិក្សាអំពីកិច្ចដំណើរការផ្ដល់សេវាពេទ្យការពីនិងព្យាបាលរបស់មន្ទីរពេទ្យលោកគ្រូស្រាត់ប្រធានមន្ទីរសុខាភិបាលខេត្តសៀមរាបដែលមានវត្តមានជួនដំណើរទស្សនកិច្ចរបស់អៃដ៉อมរដ្ឋមន្ត្រីបានដឹងខាសំណងអង្គាសម្ភពរូបស្រ្តីក្នុងកូម៉ាដែលបានដំណើរការកសាងតាំងតែពីឆ្នាំ2011នោះ មានថាវិការគ្រោងចំណាយទាំងការសាងសង់ការបំពែកគ្រឿងសំភារបរិខានិងការបដូរបដាលផងដែរសរុបប្រមាណជាជាង3លាន300,000ដុល្លារសហរដ្ឋអាមេរិកបច្ចុប្បន្ននេះមានបុគ្គលិកពេតចំនួន27នាក់កំពុងទទួលយកការបដូរបដាលលើសាធារណរដ្ឋកូរ៉េហើយអ្វីៗដែលបានមានដំណើរការកន្លងមកនិងកិច្ចការដែលត្រូវបានបន្តអនុវត្តសម្រាប់ថ្ងៃអនាគតគឺត្រូវបានចុះហត្ថលេខារួចហើយលើអនុស្សរណៈនៃការយោគយល់គ្នា MOU រាវាងក្រសួងសុខាភិបាលជាមួយនឹងរដ្ឋធម្មបាលកូរ៉េខាងត្បូងឯកឧត្តមមពុនហេងបានមានប្រសាសន៍ថាការកកើតឡើងនូវសម្បត្តិផលថ្មីថ្មីនេះគឺជាការបន្ថែមលើលទ្ធភាពមួយដ៏ធំសម្រាប់ការអភិវឌ្ឍមន្ទីរពេទ្យបងឯខេត្តស៊ីមរាបឈានទៅរកស្តង់ដារមន្ទីរពេទ្យអន្តរជាតិលើគុណភាពក្នុងការផ្តល់សេវាផ្នែកសម្ភពផ្នែករោគស្ត្រីនិងកុមារ ឯកឧត្តមរដ្ឋមន្ត្រីបានបញ្ជាក់ថាដូចយោងតាមប្រវ័យការក្នុងការជួបពិនិត្យជាក់ស្ដែងឯកនាយ័យបានថាមន្ទីរពេទ្យបងឯកខេត្តសិមរាបគឺជាមន្ទីរពេទ្យដែលអនុញ្ញាតបានល្អប្រសើរលើគុណភាពសេវាពិនិត្យការព្យាបាលនិងជាបាលរួមទាំងបានអន្តវត្តផងដែរការផ្តល់សេវាប្រកបដោយសមត្ថភាពឯកឧត្តមបានសង្កត់ធ្ងន់ថាមកដល់បច្ចុប្បន្ននេះមានប្រជាពលរដ្ឋជាអ្នកជំងឺមកពីបណ្ដាខេត្តខាងក្រៅប្រមាណជាជាង15%បានចូលមកទទួលសេវាពីមន្ទីរពេទ្យបងឯកខេត្តសិមរាប នៅរឺមានខេត្តបាត់ដំបងបន្ទាយមានជ័យអូដរមានជ័យព្រះវិហារកំពង់ធំនិងមានមួយចំនួនទៀតមកពីខេត្តកំពង់ចាមនេះគឺជាកត្តាបញ្ជាក់អំពីគុណភាពនៃការផ្តល់សេវា